ពុកម៉ែបងប្អូននេះចាំចាប់អារម្មណ៍មើលក្លែងព្រះអង្គសំឡឹងទៅលើនេះនេះនេះពុកម៉ែបងប្អូនណាគឺព្រះអង្គសំឡឹងមើលទៅលើមេឃអញ្ចឹងនៅពេលដែលព្រះអង្គសំឡឹងទៅលើមេឃខ្ញុំក៏ឆ្ងល់ដែរហេតុអីបានព្រះអង្គសំឡឹងទៅលើមេឃខ្ញុំក៏ទាញកាមេរ៉ាទៅមើលអញ្ចឹងឃើញថាពពកខ្មៅដេដាស់កន្លែងនេះខ្ញុំសូមសារមកក្រោយវិញតិចហើយព្រឹត្តិការណ៍មួយហ្នឹងគឺបានកើតមានឡើងនៅខាងបន្ទាយឆ្មាខេត្តបន្ទាយមានជ័យណានៅពេលដែលព្រះអង្គនិមន្តចូលមកដល់ប្រាសាទបន្ទាយឆ្មាខ្ញុំក៏បានដើរថតពុកម៉ែបងប្អូនមុនអញ្ចឹងទៅខ្ញុំក៏បានឮសំឡេងពុកម៉ែបងប្អូនគាត់បួងសួងហើយភាកច្រើនដែលឮតែគាត់បួងសួងនោះគឺគាត់ថាសុំឲ្យមានទឹកភ្លៀងណាពុកម៉ែបងប្អូនសុំឲ្យមានទឹកភ្លៀងហើយខ្ញុំឆ្ងល់ថាមិនតែសុំឲ្យមានទឹកភ្លៀងឬស្អីបើខែនឹងខែវស្សាអសនឹងចាំបាច់សុំឲ្យមានទឹកភ្លៀងហើយជាទូទៅភ្លៀងវាស្ទើរតែទូទាំងប្រទេសខ្មែរបាត់ទៅហើយប៉ុន្តែសាច់រឿងហ្នឹងមិនចឹងទេពុកម៉ែបងប្អូនសាច់រឿងហ្នឹងគឺវាមានដើមវាមានតោងរបស់វាណាពុកម៉ែបងប្អូនណាហើយមុននឹងខ្ញុំនិយាយបន្តខ្ញុំសូមបញ្ជាក់នៅដើមវីដេអូហើយថាវីដេអូនេះអត់បាននិយាយអំពីរឿងបារមីផ្លូវក្រៅផ្លូវក្នុងឬមួយក៏អភិនិហាស្អីហ្នឹងទេខ្ញុំគ្រាន់តែនិយាយជាការពិតនៅអ្វីដែលបានកើតមានឡើងណាពុកម៉ែបងប្អូនអញ្ចឹងនៅពេលដែលព្រះអង្គបានទៅដល់ប្រាសាទបទាឆ្មាហ្នឹងព្រះអង្គបាននិមន្តចូលធ្វើការប្រោះព្រំទៅដល់ពុទ្ធបរិស័ទម្ខាងហើយក៏ទៅថ្វាយបង្គំព្រះពុទ្ធដែលបានដាក់នៅខាងមុខប្រាសាទបទាឆ្មារបស់យើងហ្នឹងណាពុកម៉ែបងប្អូនអញ្ចឹងនៅពេលដែលព្រះអង្គបានធ្វើការថ្វាយបង្គំដល់ព្រះពុទ្ធអង្គរួចរាល់ហើយព្រះអង្គក៏បាននិមន្តមកចូលក្នុងមហារោងរួចក៏ធ្វើការផ្ដល់អាវាតហ្នឹងហើយបានធ្វើការផ្ដល់អាវាតមួយចំនួនមិនជាវែងទេប្រហែលជាត្រឹម15ទៅ20នាទីតែប៉ុណ្្នឹងឯងខ្ញុំក៏ចាប់ផ្ដើមមានការចាប់អារម្មណ៍ឃើញថាចុងហេតុអីបានជាព្រះអង្គសម្លឹងទៅលើមេឃព្រះអង្គសម្លឹងទៅលើមេឃតែមួយអង្គអត់គ្រប់ទេព្រះអង្គដែលនៅគង់ក្បែរព្រះអង្គហ្នឹងក៏ធ្វើការសម្លឹងទៅលើមេឃដូចគ្នាដែរអញ្ចឹងមើលទៅឃើញថាអូមេឃនេះដូចជាចង់រោរឿងចង់ភ្លៀងហើយតែរឿងរ៉ាវវាមិនប៉ុណ្ណឹងទេនៅពេលដែលខ្ញុំជីកចេញពីខាងបន្ទាយឆ្មាអីពេលនោះគឺស្រាប់តែមេឃធ្លាក់ភ្លៀងមកណាពុកម៉ែបងប្អូនមេឃធ្លាក់ភ្លៀងមករៀងគួរសមដែរហើយអញ្ចឹងទៅខ្ញុំក៏មិនជាគេហៅថាផ្លែកចម្លែកអារម្មណ៍អីទេវាព្រោះថាវាជាខែវស្សាវាធម្មតាទេមេឃតែងតែមានភ្លៀងតែសម្រាប់ជាក់ស្ដែងមិនអញ្ចឹងទេពុកម៉ែបងប្អូននៅខាងបន្ទាយឆ្មាហ្នឹងខេត្តបន្ទាយមានជ័យហ្នឹងព្រោះបន្ទាយឆ្មាវានៅចម្ងាយប្រហែលជា50គីឡូពីខាងខេត្តបន្ទាយមានជ័យយើងណាអញ្ចឹងនៅខាងបន្ទាយឆ្មាហ្នឹងគឺអត់មានទឹកភ្លៀងទេស្រូវងាប់ចង់អស់ហើយស្រូវខ្ញុំជិះតាមផ្លូវហើយក៏បានឃើញហើយថតផ្ដិតយកវីដេអូហ្នឹងមកដែរគឺស្រូវងាប់ចង់អស់ហើយស្រាប់តែពេលព្រះអង្គនិមន្តទៅដល់ព្រះអង្គធ្វើការផ្ដល់អាវាតហើយចេញមិនទាន់នឹងផុតពីប្រាសាទបន្ទាយឆ្មាមិនទាន់ផុតបរិវេណលបងប្រាសាទបន្ទាយឆ្មាផងពូមានថាយើងជិះលើផ្លូវមែនប៉ុន្តែប្រាសាទបន្ទាយឆ្មាធំដែរណាជិះមិនទាន់នឹងផុតស្រូវបួរផងស្រាប់តែមានភ្លៀងធ្លាក់មកអញ្ចឹងក៏មានភ្លៀងធ្លាក់មកពេលនោះខ្ញុំក៏ចាប់ផ្ដើមដឹងភ្លាមថាអូដោយសារតែអត់មានភ្លៀងធ្លាក់យូរហើយអញ្ចឹងទើបបានឆ្ងល់ហេតុអីបានពុកម៉ែបងប្អូនម្នាក់គាត់ចេះតែបួងសួងសុំទឹកភ្លៀងតាថាសុំឲ្យមានភ្លៀងធ្លាក់មកភ្លៀងធ្លាក់មកហើយដល់ពេលព្រះអង្គនិមន្តមកដល់ព្រះអង្គប្រោះព្រំហើយព្រះអង្គផ្ដល់អាវាតហើយស្រាប់តែមានភ្លៀងធ្លាក់មកអញ្ចឹងគឺខ្ញុំជឿថាពុកម៉ែបងប្អូននៅខាងប្រាសាទបន្ទាយឆ្មាពិតជាសប្បាយចិត្តខ្លាំងមែនទែនដោយសារតែពេលហ្នឹងស្រូវរបស់គាត់អាចសង្គ្រោះបានហើយក៏ប៉ុន្តែភ្លៀងធ្លាក់ហ្នឹងគឺតាមខ្ញុំមើលទៅណាពុកម៉ែបងប្អូនគឺធ្លាក់តែម្ដុំប្រាសាទបន្ទាយឆ្មានឹងទេជីហួសហ្នឹងមិនតិចអត់មានភ្លៀងទេពុកម៉ែបងប្អូនស្រូវគឺងាប់កញ្ញងទាំងអស់អញ្ចឹងហ្នឹងហើយដឹងធ្វើម៉េចទេហើយគឺថាក្រៅមេឃតែមួយដូចតែគ្នាក៏ប៉ុន្តែវាសនាមិនប្រកាសទៅដូចគ្នាទេកន្លែងខ្លះក៏មានភ្លៀងទៅកន្លែងខ្លះក៏អត់ទៅអញ្ចឹងណាអញ្ចឹងហើយបានជាចាស់ចាស់បុរាណខ្មែរយើងគឺមាននៅ
ពិធីសុំទឹកភ្លៀងពិធីអីផ្សេងផ្សេងដូចនៅខាងសៀមរាបអីគឺមានពិធីសុំទឹកភ្លៀងបែបនេះបែបនោះអីទៅតាមតំបន់នីមួយនីមួយចឹងទៅគាត់ថាអ្វីដែលខ្ញុំឃើញផ្ទាល់ភ្នែកកន្លែងនេះគឺវាហ្នឹងឯងដូចខ្ញុំរៀបរាប់ជូនពុកម៉ែបងប្អូនខាងដើមចឹងថាពុកម៉ែបងប្អូនគាត់សុំទឹកភ្លៀងហើយចៃដន្យអីឥឡូវមានភ្លៀងមកមែនហើយដំណើរធម្មយាត្រារបស់ព្រះអង្គនៅពេលដែលចេញពីប្រាសាទបទាយឆ្មាហ្នឹងគឺឆ្ពោះដំណើរទៅខាងខេត្តបាត់ដំបងដើម្បីទៅមើលបកគោលព្រំដែនផ្សេងមួយទៀតចឹងណាពុកម៉ែបងប្អូនបាទទៅមើលបកគោលព្រំដែននៅខាងច្រកម៉ាឡៃទៅមើលបកគោលព្រំដែននៅខាងភ្នំព្រឹកឯចំណាំចឹងទៅបាទហើយអញ្ចឹងទៅដំណើរធម្មយាត្រារបស់ព្រះអង្គក៏បន្តទៅមុខជាហោហែចឹងទៀតទៅហើយមានពុទ្ធបរិស័ទជាច្រើនមកចាំទទួលស្វាគមន៍ព្រះអង្គជាប្រកក្តីនៅតាមផ្លូវចឹងទៅអឺពុកម៉ែបងប្អូនភ្លៀងមែនគាត់នៅព្រះអង្គចេញផុតបងប្អូនអើយមិនទាន់ចេញផុតពីប្រាសាទបទីឆ្មាផងបាទនេះប្រាសាទបទីឆ្មាបាទសុំទឹកភ្លៀងមាញ់ឥឡូវភ្លៀងហើយបាទពុកម៉ែបងប្អូននេះបាទនៅកញ្ចក់ឡាននេះពេលព្រះអង្គកំពុងមានសន្និការខ្ញុំឃើញព្រះអង្គសម្លឹងឡើងទៅមើលទៅលើតែឥឡូវមិនលីភ្លៀងមែនបើព្រះអង្គយឺតបន្តិចទៀតពុកម៉ែបងប្អូនហាលភ្លៀងបាត់បណ្ដោយនេះពុកម៉ែបងប្អូនទាន់ចេញផុតពីប្រាសាទណានេះហើយបាទពុកម៉ែបងប្អូនមិនទាន់ចេញផុតណានេះហើយនៅនេះគេបង្ខំគេធ្វើពិធីសុំទឹកភ្លៀងណានេះបងប្អូនណាប្រាសាទបទីឆ្មាវាហើយវាហើយវាហើយហើយទាំងអស់របស់យើងគឺជាព្រំរបស់ប្រាសាទបទីឆ្មាប្រាសាទទឹកព្រំឯណាខ្ញុំវាជាប់ព្រំដែនព្រំដែនមកប្រហែលថ្ងៃទៅបងប្អូនក៏លាស់ដាវាអត់តាត់ភ្លៀងហើយសាធុពុកដាធុសាធុចាប់កម្មវិធីភ្លៀងជុំអើអូខ្ញុំអត់សូមអត់និយាយទាំងអស់ខ្ញុំទៅអញ្ញេអីទេបាទសុំអញ្ញេកុំឲ្យថាខ្ញុំនឹងអីណាសុំព្រះអង្គអីមិញអត់ទេព្រះអង្គព្រះអង្គប្រាប់ថាសុំឲ្យភ្លៀងគ្រប់គ្នាហ្នឹងគេសុំភ្លៀងទឹកភ្លៀងបាទពជាពុទ្ធបរិស័ទនៅនេះគាត់សុំគ្រប់គ្នាហ្នឹងបាទនឹងស្រែកសុំព្រះអង្គអើយសុំទឹកភ្លៀងមកព្រះអង្គអើយសុំទឹកភ្លៀងមកបាទអត់ទេទៅភ្លៀងបាត់ពេលដែលព្រះអង្គឡើងនិយាយព្រះអង្គមានសន្យាថាសុំឲ្យភ្លៀងបាទសុំឲ្យភ្លៀងហើយភ្លៀងឲ្យពុកម៉ែបងប្អូនអ្នកប្រទេសមានជ័យបាទប្រទេសមានជ័យបានភ្លៀងហើយប្រទេសឆ្មាស្រុកស្រុកមកពួកបាទយ៉ាយ៉ាលេខខ្លាំងបាទខ្ញុំសុំញ៉ាំដល់ហ្នឹងបាទនេះអញ្ចឹងនេះមកខ្ញុំតាមសុំសុំត្រីកម្លាំងមកចិត្តថាហើយមកអូខេទៅអញ្ចឹងខ្ញុំអត់ត្រីដាក់ថ្ងៃទេមកហើយមកជីកាត់ទៀតអូឡានយើងអត់ទាន់លាងទឹកបាទហ្នឹងហើយមកចិនតែងចិនតែងប្រហែល10000លីត្របាទអត់ចិនណែនទេទៅសិនទៅបានទៅទៀតសិនបានទៀតសិនណាអូនិយាយមែនមែនតើអូបាទហើយថាម៉េចឥឡូវបាទជុតចឹងថាម៉េចតែថាមិនថាទៅនឹងរឿងបងបាទបាទសម្រាប់មកមិនទឹកមកនេះតែកន្លងនិយាយអីមកត្រូវនៅនេះងាប់ចង់អស់ហើយអត់មានទឹកភ្លៀងពុកបែអញ្ចឹងតែມັນគាត់សុំព្រះអង្គឲ្យជួយហៅទឹកភ្លៀងឲ្យអឺខ្មែរយើងហើយរស់ធ្វើស្រែពឹងលើមេឃប្រហែលតិចហើយមើងាប់អស់លីងបងប្អូនស្រូវលឹងក្រៀមទៅញ៉ាំបាត់ទេត
ទី2 3ថ្ងៃទៀតអត់ភ្លៀងមកចប់ហើយស្រូវហ្នឹងគឺជីផាត់មកស្រូវគឺផាត់ទៅអស់ហើយស្រូវស្គាល់ណាវាស្រូវបងអលីងងាប់អស់ហើយហ្នឹងងាប់ងាប់ស្រូវអលីងបងប្អូនម៉ែបងអញ្ចឹងហើយបាទខ្ញុំឆ្ងល់ថាអីមិនក៏សុំទៅទឹកភ្លៀងទៅដែរខែភាសាទៅហើយមកពីអត់មានទឹកភ្លៀងខ្ញុំក៏សុំសុំទឹកភ្លៀងនៅក្រាំងរំខានអលីងអឺស្រូវយើងមកបានលីងលោកអូចឹងតែម្នាក់ម្នាក់ឃើញព្រះអង្គឲ្យសុំទឹកភ្លៀងព្រះអង្គអើយសុំទឹកភ្លៀងព្រះអង្គអើយសុំទឹកភ្លៀងមាញ់មកបងភ្លៀងនៅមិញមកមានដាក់ភ្លៀងទៅកន្លែងប្រាសាទមកទីបងមកវល់ឥឡូវនេះយើងមកដល់ផ្លូវបំផាយ8 O 3ជាន់នឹងទៅលេខមក258 D ហ្នឹងបាទអង្គកំពុងតែចុះប្រោះព្រំពុទ្ធបរិស័ទរបស់យើងដែលគាត់នៅចាំហើយមិនចិត្តទេបងអូឆ្ងាយណាស់នោះបាទបងនៅខាងនេះមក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 អូអត់ទេនេះកំឆែមាត់ទៅបងឯងចាំយើងចាំគេថាបងអបូនច្រើនមែនតើចូលចាំរងចាំព្រះអង្គបាទហើយដូចមានទាំងថៃមានទាំងអីមកផងឬក៏មិនអត់ទេណាខ្មែរសុទ្ធទេព្រោះនេះយើងនៅព្រំដែនថៃបានយើងខ្ញុំមានចំណល់ចឹងណាបងប្អូនបាទតែមើលទៅមុខខ្មែរថៃស្រៀងស្រៀងតែគ្នាមិនទេបាទហ្នឹងហើយស្រៀងស្រៀងតែគ្នាទេដល់ហើយចាំតែចាំយូរហើយនេះចាំយូរនៅចាំមកបានមកមួយថ្ងៃមិញចាអូអូយព្រះអង្គមកដល់ក្រោយបាត់ព្រះអង្គយើអូយលឿនសួរតែប្រហែលម៉ាត់ព្រះអង្គមកដល់ក្រោយបាត់ពុកបងលឿនទៅដែរបាទព្រះអង្គលឿនខ្ញុំក៏ឈប់បន្តិចសួរនេះបាត់អឺខ្ញុំស្មានតែផុតដំណឹងពុកបងបងប្អូនអីនេះអនុបមកបត់កាយទៀតណាអូច្រើនណាស់បាទច្រើនមែនទេចូលក្បែរ 5,000 នេះឲ្យដឹងនេះវ៉ាអូដល់ហើយនេះបងមកហើយបងមកហើយមានមួកដោះដោះមួកបាត់ឆាត់ដោះមួកបាត់ឆាត់បាទមកហើយបងមកហើយដល់បាទបាយចិត្តមកបាយចិត្តមកបាយចិត្តមកអូបាយចិត្តណាអូយបាយចិត្តណាបាយចិត្តបាយចិត្តបាយចិត្តណាបាយចិត្តណាបាទអឺបាយចិត្តណាបាទគួយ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 ដល់មកគួយគួយគួយបាទអង្គនៅគួយគេទៅឲ្យតែចិត្តដល់គេថាពួកគាត់សុបាយព្រឹកអស់សុបាយមាត់ណាអូណោះវ៉ៃណោះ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 ខ្ញុំឃើញតែពុកម៉ែបងប្អូនក៏សុបាយចឹងខ្ញុំអ្នកថតទៅសុបាយចិត្តជាមួយពួកគាត់ដែរតាមប្រហែលខែតែនៅតែសុបាយចិត្តដែរអូអូយបាយអមមកពុកម៉ែបងប្អូនអ ីទេ
ដល់ទេអ្នកមកចាំពីសង្ស័យចូលមើលអ្នកឲ្យដឹងអត់ឲ្យបាត់ទៅបាត់បាញ់មុខភ្លាមដល់ហើយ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 អូទៅបងគេសบายបាទចិត្តអូយបាទចិត្តយាយដល់ទៅហើយដល់ទៅហើយបាទបាទអូដល់ហើយដល់ខ្ញុំចូលថតព្រះអង្គអត់ចង់ដល់ពេលអញ្ចឹងខ្ញុំថតដើរមកឆ្ងាយបណ្ដោយទេខ្ញុំគិតថាពុកបងប្អូនបានជួយព្រះអង្គច្រើនណាស់បាទបាទចិត្តអូគេយាយបាទមុំមកឡើងនេះឃើញឯងសុបាយចិត្តម៉េះបងអូក្មុំកឡោះក្មុំកឡោះចង់ឃើញលឹកលឹកតាកឡោះតិចលឹកតាប្រុសប្រុសមកឲ្យបាទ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 ចិត្តមុំណាស់លោកឯងលោកបាទទឹកចិត្តស្រឡាញ់ព្រះអង្គអូយបន្ទាប់ផុតទៀតលោកឯងលោកឆ្ងាយគ្រាន់បានណាបាទបងស្រុកនេះស្រុកអីគេបងស្រុកនេះស្រុកអីអូបីជាន់ណាអូអូបីជាន់អោព្រះអង្គមកហើយព្រះអង្គមកហើយអូបីជាន់បាទចង់បួងសួងចង់បានអីចង់បានសុខសប្បាយហ៎សុខសប្បាយមិនចង់បានប្តីមិញហីអឺយូសុខបាយអោសុខបាយអោមិនអីបើមិនអីមិនអីអូហើយអោខ្លាំងហីចាំយូរនៅអូអូលោកអីយើបានជួបអង្គសบายអគ្រប់គ្នាហ្មងណាសบายណាអូណាធ្វើប្រាប់អើយកុំមិនចេះធ្វើបាត់ឯណាដែរកុំអីអើយបាទពុកបងប្អូននៅខាងអូ3ជាន់ស្អាតស្អាតណាបាទគួរឲ្យស្រឡាញ់ទៀតអូកុំមិនដល់18 19ឆ្នាំហើយនេះកុំមិនពេញកុំមិនទាំងអស់បាទយាយអូអាអាយបាត់ផ្លូវអត់ហើយឡងហើយយើងចូលទៅខាងផ្លូវទូចនេះវិញបងប្អូនបាទអង្គហើយហ่ะមែនអត់ទីដើមនោះអូនេះខាងទីដើមបងពលីអញ្ចឹងយើងបញ្ចប់ត្រឹមនេះបាទត្រឹមនេះហ្នឹងហើយហើយព្រះអង្គសម្បនដល់ខាងហ្នឹងបាទបាទឯនឹងឡើងតើទៀតអូហ្នឹងគឺអត់តាន់ឡើយទេតើបានប្រោះព្រំឡើយទេអញ្ចឹងហើយឃើញថាពុកម៉ែបងប្អូនមានសំណាប់ធ្នាប់ល្អមែនទែនអត់ច្រាស់ច្រាលអត់ជ្រើមជ្រួលនៅពេលដែលព្រះអង្គមកទេអូកំមុំមកទួព្រះអង្គដែរកំមុំនេះអូបាទសុខសប្បាយមីងសុខសប្បាយបាទឬរកអីបាទអញ្ចឹងសន្និបាតថានៅក្នុងការពិធីទេសនារបស់ព្រះអង្គនៅក្នុងវត្តយើងចាប់តែសំលេងណាពុកម៉ែបងប្អូនណាតែយើងនៅមានវីដេអូជាច្រើនទៀតសម្រាប់រៀបចំជូនពុកម៉ែបងប្អូនទាំងអំភ្លេចតាមតាមទេសនានៅ channel របស់នេះបងប្អូនណាបាទអូអាមកផ្លឹកវិញហ្នឹងហើយមានឃើញបាទមកផ្លឹកហ្នឹងឃើញចុះអូកណេះទៅដែរអូនេះក្រុមកបួនពិសេសអូនេះអរគុណអត់ដល់
ទេនៃច្រើនតែបានដំណើរបងយឺតអត់បងប្អូនអូខ្ញុំទៅមកតាមផ្លូវរហូតអញ្ចឹងគឺនេះផ្នែកទូផ្នែកអីផងនោះមេឥឡូវដូចជារោភ្លៀងបងប្អូនផ្លេកបន្ទោផ្លាប់ផ្លាប់ផ្លាប់តែផ្លាក់ស្រាមៀននៅតែអត់ដកចេញណោះមកបានដកចេញកាន់តែស្អាតទៅទៀតអូបាទជម្រាបពុកម៉ែបងប្អូនឥឡូវនេះយើងមកដល់មិនដឹងជិតដល់ណាទេដឹងថាជុំគ្នាច្រើនដល់ហើយហើយមកចាំទទួលព្រះអង្គបាទហើយបើយើងមើលទៅលើផ្លាកម៉ាឡៃនៅក្នុងបាយតព្រំដែនកម្ពុជាថៃបាទពីពុកម៉ែបងប្អូនហើយព្រះអង្គនិមន្តប្រោះព្រំបាទអាឡាមកច្រើនមកម៉ែបងប្អូនតាមពិតវីដេអូនេះខ្ញុំកាត់កាត់ទេតាមផ្លូវវិញពុកម៉ែបងប្អូននៅចាំលង្ហោហើយតាមផ្លូវរហូតមកហ្មងហើយក៏កន្លែងនេះដល់ហើយនោះយកចិត្តឆ្ងាយហើយព្រះអង្គយើងមកហើយអូបងអូយបងហើយយ៉ាងមិនមកមកឯងមួយបងគួយណាស់ណាស់ណាស់អូពុកម៉ែបងមកចាំយូរណាស់មីងយូរហើយម៉ោង2 2យ៉ាប៉ាទៅយូរមែនបាទយូមែនអ្នកមកចាំឯហូបបាយនៅណាដល់ដូចគ្នាទេដូចតែគ្នាទេបាទអូមកច្រើនណាស់យើទៅម្នាក់ម្នាក់សិនចាំព្រះអង្គយូរយូរហើយព្រះអង្គពុកបែបហ្នឹងដូចឃើញតាមផ្លូវស្រាប់អីចឹងថារាល់ការនិមន្តមកព្រះអង្គតាមមកគឺជាប់តាមផ្លូវអត់មានកន្លែងណាឈប់ទៅជាប់ពីមកកន្លែងទៅមកកន្លែងព្រះអង្គអត់ហ៊ានពន្យាពេលទេកែចឹងហ្នឹងគឺដែលជាកតាធ្វើឲ្យយើងហ្នឹងគឺត្រូវជួបមួយពុកម៉ែបងប្អូននៅតាមផ្លូវហើរហូររហូតចឹងមកឃើញតែម្នាក់ចាំព្រះអង្គក៏ព្រះអង្គទៅតែព្រះអង្គឡានហើយណាក៏បានបើកកញ្ចក់ហើយស្វាគមន៍ពួកគាត់តិចដែរហ្នឹងហើយអញ្ចឹងឥឡូវនេះមើលពុកម៉ែបងប្អូនមើលសូវឃើញតែងឹតឈឹងពុកម៉ែបងប្អូនបាទអង្គទៅណាឡើងលើមកអូមកស្ដានណាអូតាប់ទៅគ្រឿងបាទតាប់ទៅគ្រឿងអាយ៉ាអាយ៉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 ាអូឡើងត្រាល់ដល់ខាប់ទៅគ្រឿងហ្នឹងបាទបាទបងអូទីបំផុតបានជួបព្រះអង្គហើយបានជួបព្រះអង្គហើយអាឡាបាទដោះមួកទៅដល់ដល់ណានេះមើលអូនេះដល់សង្កាត់ម៉ាឡៃខណ្ឌម៉ាឡៃទីមានជ័យអូដល់ច្រាមែនតើបាទបងប្អូនតាមការស្វាគមន៍របស់ខ្ញុំបាយចូលជាក្បែរបាទមើលដល់ទៀតសិនគ
ុជរច្រើនពេកស្មានអត់ទាន់ចេញណោដល់មុខវិញណោណោដល់ណោណោហូឡានដល់ឡានផ្លេកផ្លេកចូលយក 5,000 អីមើលទៅណាច្រើនណាពួកបងប្អូនច្រើនមែនតើបាទនេះបានហៅថាទឹកចិត្តនៃការស្រឡាញ់បងពិតពិតមែនឯងឃើញខ្ញុំដើរលឿនអញ្ចឹងពួកបងប្អូនពួកបងអត់នៅឆ្ងាយពីខ្ញុំបានទេមិនជិតទេហើយមេឃវិញព្រលែងចូលមកផ្លឹបស្នាងហើយអត់ភ្លៀងទៅភ្លៀងមកអីទៅពិបាកទៀតអឡាចេះណាប្រអងអូនអូបឆាត់អូនបឆាត់ແມ່ថ្ងៃនេះពុកម៉ែបងប្អូនមកចាំអស់ត្រឹមនេះឯងបាទឥឡូវយើងចាំមកព្រះអង្គមិនមកដល់បាទព្រះអង្គណាព្រះអង្គព្រះអង្គនៅណាអូនោះបាទបានជិតផរចិត្តផរចិត្តផរបាទសាច់វិញនោះឯងអូយមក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 អូយបាទជាប្រៃភាពព្រះអង្គបាទមើលឃើញតាមកាប់ពិតពុកបានមកនឹងនិយាយថាម៉េចបាទនឹងនិយាយថាម៉េចអូគេសុបាយអូគេនេះខ្វៃៗនេះបានជួបព្រះអង្គនេះបាយអមមកអូយបាយអមមកតែនបានជួបព្រះអង្គគេបានជួបព្រះអង្គហ្នឹងហើយអញ្ចឹងអូចាំងភ្លើងឡានមើលឃើញតែហ្នឹងហើយពុកម៉ែបងប្អូនអញ្ចឹងនេះគឺជាទឹកចិត្តនៃក្តីស្រឡាញ់របស់ពុកម៉ែនៅខាងស្រុកបាឡាយបាទអរគុណច្រើនបងប្អូនឥឡូវយើងបន្តដំណើរទៅមុខទៀតបាទអរគុណចា៎ចាំទៅសាប់ទៀតលោកអូនបាទពុកម៉ែបងប្អូនអើយចេញអត់រួចពីស្រុកម៉ាឡាយទេពុកម៉ែបងប្អូនគឺថាលោកជ័យលោកតាមកចាំទទួលស្វាគមន៍ព្រះអង្គច្រើនតលតែមែនទេណាពុកម៉ែបងប្អូនចេះយករួចទេហើយឡានឃើញណាពុកម៉ែសឹមអញ្ចឹងឯងមិនដឹងជាថ្មម៉ាតែបានទៅដល់លដែងគូដៅទេពុកម៉ែបងប្អូនអើយមកច្រើនមែនទេហើយក៏បាទហើយក៏ជារឿងមួយដែលពិតជាគួរឲ្យរំភើបនិងពេចពិលរមិលមើលតែមែនទេពុកម៉ែបងប្អូនព្រោះចំនួនពុទ្ធបរិស័ទមកតាមស្ងថាចង់និយាយថាតាំងពីព្រំដែនវៀតណាមឡាវរហូតដល់ព្រំដែនថៃគឺមានវត្តមានពុកម៉ែបងប្អូនមកចាំទទួលស្វាគមន៍ព្រះអង្គរហូតហែហូរហូតដល់បងបាទច្រើនណាស់បាទបាយអោបាយអោបាយអោមួមហ្មងសុខហើយចិត្តបាយមួមបាយមួមអូបាទអរគុណមួមណាអមដុំនេះបាទអាចស្មានតែមក7ជើងមក7/24ណាពុកម៉ែបងប្អូនគេមានពជាពុទ្ធបរិស័ទចង់រឿងអត់ឆេបបងណាពុកម៉ែបងប្អូនណាបាទតាមផ្លូវជាប់បណ្ដាញទេហើយអូហាយមកគឺខ្ញុំមិនសូវបានថតដោយសារតែទូរស័ព្ទអូណាអូបងខ្ញុំសុំជាអឺណ៎ណែទៀតពុកម៉ែបងប្អូនអូអូច្រើនណាច្រើនណាមានតាំងពីលោកយាយមានតាំងពីលោកតាសួស្ដីសួស្តីជ្រាបសួរសួស្តីគ្រូរៀនលីជ្រាបសួរលោកណាជ្រាបសួរបាទខ្ញុំចង់សាកមើលគ្រូខ្មែរផងខ្មែរហើយនឹង
ព្រោះសង្ឃឹមហ្នឹងចៃដល់ហ្នឹងគាត់នឹងខុសពីប្រាប់ផឹងបាទអត់ចិត្តទុកឲ្យយូរទេបាទបាទហើយតែទៅមិនទេណាពួកម៉ែបងប្អូនមកទទួលចាំព្រះអង្គហើយអញ្ចឹងមានតែថយល្មឿនឡានមកយូរចិត្តកណ្ដឹងតើមានណាថាអីតើច្រើនណាស់ជាងនេះយើងមាន100គឺចូលពួនចូលដឹងតាមទីគោដំរីមកដល់ទីនេះគឺព្រះអង្គត្រៀបត្រាននៅតាមបណ្ដោយដងផ្លូវ28ពីម៉ាឡៃទៅអត់ពីម៉ាឡៃបាទពីគោដំរីមកម៉ាឡៃបងប្អូនមកតំបន់ហ្នឹងណាបាទអញ្ចឹងព្រះអង្គមិនតិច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 បាទអញ្ចឹងក្បួនហ្នឹងក៏តិចតិចយឺតយឺតតាមហ្នឹងដែរបាទព្រះអង្គនេះមុខឯណោះបាទហើយក៏មុខជានេះគឺឡានកងនគរបាលបងប្អូនខេត្តបន្ទាយមានជ័យបាទបាទបាទចាំទៅដល់1 2 3បាទបងប្អូនដល់គ្នាឥឡូវយើងបានមកដល់នៅទឹកដីស្រុកសំពើលូនខេត្តបាត់ដំបងដោយជោគជ័យហើយបន្ទាប់ពីយើងធ្វើដំណើរឆ្ងាយមែនតើតាំងពីខេត្តព្រះវិហារដល់មន្តីមន្តីមន្តីរហូតមកដល់បាត់ដំបងនេះគឺអ្នកដែលចាំនៅនេះគឺចាំតាំងពីព្រឹកនៅកូសាឡាណោះបាទចាំតាំងពីព្រឹករហូតមកដល់ថ្ងៃនេះទៅហើយម៉ោង8ជាងចូលមក9ហើយពូគាត់មិនតែចាំត្រៀបតានៅសំពើលូន9ណាអញ្ចឹងឃើញថាវីដេអូនេះផ្សាយជូនបងប្អូនអ្នកទៅលូនបានទស្សនាផងបាទពីដំណើររបស់យើងផ្ទាល់ហើយបងប្អូនទាំងគ្នាការទន្ទឹងរង់ចាំរបស់បងប្អូនគឺមិនខកបំណងទេទីបំផុតគឺមកនេះគឺព្រះអង្គនិមន្តមកពីព្រោះផ្លូវនេះគឺព្រះអង្គត្រូវឆ្លងកាត់អញ្ចឹងព្រះអង្គត្រូវតែជួបបរិស័ទហើយក៏ព្រះអង្គបន្តដំណើរទៅរហូតទៅដល់ក្រុងបាត់ដំបងកូសាឡាណោះយ៉ាងមកទស្សនានៅវីដេអូបន្តបន្តទៀតបន្តទៀតបងប្អូនណាបាទអរឡូយចាប់ចាប់ចាប់បាត់ចាក់សិនណាបាត់ហើយបងកងកំឡុងខាងទីមន្ត្រីត្រឡប់ទៅវិញហើយអញ្ចឹងបងខាងប៉ៃលិនបងខាងបងកងកំឡុងខាងបាត់ដំបងមកទទួលព្រះអង្គយកទៅបន្តម្ដងមកពួកម៉ែបងប្អូនបាទទៅហើយ